បាទយើងចូលមកប្រើប្រាស់ណា input និង output អញ្ចឹងឧទាហរណ៍បន្ទាប់គឺយើងនិយាយអំពី input output អញ្ចឹងគ្នាយើងមើលយើងនិយាយអំពី program គឺត្រូវមាន3លំហូរណាដំណើរការវាទី1គឺវាត្រូវទទួល input ណាយើងបញ្ចូលតម្លៃ input ឲ្យវាក្រោយពី input បានហើយវាធ្វើការដំណើរការក្រោយពីដំណើរការនៅអ្វីដែលយើងគណនាឲ្យហោហែគឺវាបង្ហាញឲ្យ output អញ្ចឹងវាដូច process ដែលគ្រូបាននិយាយពីខាងដើមអញ្ចឹង input data program ធ្វើការគិតគណនាក្រមកវាធ្វើការ output នេះគឺជា process 3ហ្នឹងឯងនៅក្នុង program ទាំងអស់ណាអញ្ចឹងកូដនេះខ្ញុំ copy ទៅខ្ញុំអត់ចង់ typing ទេយើងចង់ typing សាកល្បងក៏ typing ទៅណាខ្ញុំ copy ដាក់កុំឲ្យវីដេអូហ្នឹងវែងពេកខ្ញុំសល់ពេលខ្ញុំបញ្យល់ឲ្យយើងអញ្ចឹងយើងចូលសំទោសយើងចូលមកកាន់ Jupyter របស់យើង online មកឃើញកូដកន្លែងហ្នឹងឯង paste ចូលមកហើយយើងសរសេរទៅនៅលើ online ជាសារយើងវាស្រួលណាស្គាល់ភាសាខ្មែរខ្ញុំបញ្យល់ភាសាខ្មែរវាងាយស្រួលអញ្ចឹងខ្ញុំសរសេរ online ឲ្យយើងទៅអញ្ចឹងយើងមើល name នេះគឺជាអីត្រូវស្គាល់មួយមួយណាខ្ញុំបញ្យល់អញ្ចឹងខ្ញុំអត់ចង់ typing រកខាត់ពេលក្នុងការបញ្យល់ name នេះគឺជាអថេបាទនេះបង្កើតអថេគឺដាក់អញ្ចឹងយូរបណ្ដោយអត់ដូចគេអត់ដូចនៅក្នុង C យើងធ្វើម៉េចយើងត្រូវសេ string name សិនអញ្ចេះមែនអត់ក្នុង C++ តែ Python អត់ទេគឺទៅសេយកអញ្ចឹងបណ្ដោយនេះ name ហើយស្មើនឹង input នេះ input method នេះឬក៏ input function នេះក្រោយមកដាក់អីគេ label ប្រាប់គេថាអីគេនៅក្នុង input ហ្នឹងនេះដូចគ្នាដែរណាកើត th ហើយប្រើ function input ហើយអានេះគឺជាសារដែលប្រាប់ input ក្រោយពី input បានហើយ cursor load ហើយនេះយើងវានឹងធ្វើការបង្ហាញលទ្ធផលនឹងខ្ញុំ comment អញ្ចឹងបង្ហាញលទ្ធផលគឺត្រូវប្រើអីគេ print អញ្ចឹងយើង print ពាក្យថា hello ក្រោយមកតញ៉ាលេខបូកនេះគឺតតរវាងអក្សរជា string នេះជាមួយនឹងអីគេ variable ហើយបានអត់នេះគឺ variable ដែលយើងនឹងរៀននឹងរៀនក្រោយលម្អិតតទៅនឹង variable អញ្ចឹងត variable តជាមួយនឹង string នេះទៀតដែរហើយតទៀតដែរតជាមួយនឹងអថេអញ្ចឹងអានេះគឺជាអថេនេះគឺជាអថេហើយទាំងអស់អក្សរជា string ទៅសេនៅក្នុង double quote អាសញ្ញានេះគេឲ្យឈ្មោះថា double quote បានលេខ quote 2ណាសញ្ញា quote 2សញ្ញាមួយកណ្ដោបានហើយយើង run យើង run ទៅហើយនេះចុចនេះមក run ចាំវា play ឃើញ enter name ឃើញអត់នេះ please enter your name នេះវាចូលដល់កន្លែងនេះឃើញនេះយើងសរសេរ input ប៉ុណ្ណឹងគឺដើម្បីបានលទ្ធផលបែបនេះហើយអញ្ចឹង input name មកខ្ញុំដាក់ថាសួង enter មកវាយរួច in enter ចុច key enter ពេលនេះមកឲ្យយើងបញ្ចូលអីគេ age បញ្ចូល age មកប្រហែល43ចឹងប្រហែលពេលនេះក្រោយពីបញ្ចូល name age ហើយនេះវាធ្វើការ output ឲ្យយើងនេះនេះ output គឺអាណានេះ print នេះអញ្ចឹងវាបង្ហាញប្រាប់យើងថា hello hello អីគេនេះ hello ឈ្មោះយើងអីគេសួងដែលយើងបានបញ្ចូលនេះក្រោយមក you are man age នេះ you are ហើយ43នេះ age នេះវាដែលយើងបញ្ចូល age នេះអញ្ចឹង age 43ពេលមក years old អញ្ចឹងមកតោះណាកន្លែងហ្នឹងណាត្រូវអានមួយ statement មួយ statement ដោយប្រុងប្រយ័ត្ននិងយល់កន្លែងនេះបង្កើតអថេដើម្បីទទួលតម្លៃពី user in input បង្កើតអថេ age ដើម្បីទទួលតម្លៃ age ពី user in input ធ្វើការបង្ហាញតម្លៃណារបស់ឲ្យគេអថេ name ហើយនិងអថេ age ដែលមានការរៀបរាប់ព័ត៌មានដូចអញ្ចឹងអថេនេះមិនអាចសរសេរនៅក្នុងអីគេនៅក្នុងនេះបានទេនៅក្នុងរបស់កូដចឹងអត់បានទេតែបានទេតែសេទៅវាគាត់ជាអក្សរធម្មតាអញ្ចឹងហើយបានគេត្រូវតវាប្រើលេខបូកណានឹងធម្មតាវាត្រូវសេអញ្ចឹងបានហើយសេអត់បានទេណាក្នុងនេះអត់បានទេណាគឺវាត្រូវធ្វើការតអញ្ចឹងណា format ខ្ញុំនឹងបរៀនដល់ពេលក្រោយណាសេអញ្ចឹងគឺរបៀបតាក់ទងជាមួយនឹងដាតភាសាដាតណាអូខេខ្ញុំវាយមកធីតា28 29 enter មកនេះតោះអញ្ចឹងនៅក្នុងការសរសេរនៅក្នុងនេះគឺមានតែប៉ុណ្្នឹងទេយើងនឹងមើលឧទាហរណ៍បន្ទាប់ទៀតណាយើងមានឧទាហរណ៍3ដែលយើងត្រូវ ធ្វើការអនុវត្ត។